កិត្តិកម្មរសៀលថ្ងៃទី7ខែកញ្ញាមនុស្សនៅក្នុងចំការរបស់លោកខឹមវាសនានៅសល់ប្រមាណ400នាក់ប៉ុណ្ណោះដែលយោងទៅតាមសេចក្តីរាយការណ៍របស់កម្លាំងសមត្ថកិច្ចនគរបាលនៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបក្នុងការធ្វើសម្រង់ទិន្នន័យចំនួនមនុស្សដែលបានកំពុងស្នាក់នៅក្នុងជំរំចំការរបស់លោកខឹមវាសនាប្រធានគណៈបក LDP កិត្តិកម្មថ្ងៃទី5ខែកញ្ញាមានចំនួនសរុប1737នាក់ក្រោយធ្វើសម្រង់ស្ថិតិរួចមកក៏មានបងប្អូនប្រជាពលរដ្ឋបានចាក់ចែងជាបន្តបន្ទាប់នៅក្នុងនោះនៅយប់ថ្ងៃទី6ខែកញ្ញាប្រជាពលរដ្ឋបានចាក់ចេញដែលមានចំនួនសរុប596នាក់បន្ថែមទៀតក្នុងនោះមានស្រីចំនួន22នាក់និងកុមារតូចៗចំនួន75នាក់ផងដែរសូមបញ្ជាក់ផងដែរថាមកដល់រសៀលថ្ងៃទី7ខែកញ្ញាក៏នៅមានបងប្អូនប្រជាពលរដ្ឋមកពីបណ្ដារាជធានីខេត្តនានាបានចូលមកដាក់ពាក្យបណ្ដឹងជាមួយកម្លាំងសមត្ថកិច្ចយើងដើម្បីស្វែងរកប្រពន្ធប្ដីកូនក្មួយដែលបានបាត់ដំណឹងនៅក្នុងចំការលោកខឹមវាសនាចាប់ពីថ្ងៃទី24ខែសីហាមកដល់ពេលនេះគ្មានផ្ដល់ដំណឹងដល់ក្រុមគ្រួសារនិងខ្លះទៀតដាក់ពាក្យមកយកសម្ភារៈរថយន្តម៉ូតូដែលត្រូវបានបងប្អូនខ្ចីជីហើយយកមកចោលនៅទីចំការនេះនៅក្នុងនោះដែរយើងសង្កេតឃើញមានបងប្អូនពលរដ្ឋដែលមកស្វែងរកប្រពន្ធប្ដីកូនក្មួយត្រូវបានកម្លាំងសមត្ថកិច្ចយើងជូនដំណើរចូលទៅក្នុងជំរំចំការម្រេចនោះបងប្អូនមួយចំនួនក៏រកបងប្អូនមិនឃើញនៅទីនោះខ្លះទៀតក៏បានជួបប្រពន្ធនិងកូនតែពួកគេមិនព្រមមកជាមួយម្ដាយឬប្ដីឡើយដោយពួកគេបានលើកឡើងថាពួកគេនៅទីនេះមានសក្តីសុខណាស់ជាមួយពុព្រំតាមការបញ្ជាក់របស់លោកឧត្តមសេនីយ៍ត្រីតេងចាណាត់ស្នងការនគរបាលខេត្តសៀមរាបក៏បានបញ្ជាក់ឲ្យដឹងថាចំពោះស្ថានភាពនៅចំការលោកខឹមវាសនានេះមកដល់វេលាម៉ោង17ថ្ងៃទី7ខែកញ្ញាកម្លាំងសមត្ថកិច្ចយើងបានចូលទៅធ្វើការគ្រប់គ្រងនៅក្នុងចំការដែលមានពលរដ្ឋនៅសេសសល់ប្រមាណ400នាក់ដែលជាសមាជិករបស់គណៈបក LDP ហើយចំពោះប្រជាពលរដ្ឋមួយចំនួនក៏បានចាក់ចែងជាបណ្ដាបណ្ដាបន្តទៀតផងដែរស្ថិតក្នុងស្ថានភាពនោះលោកក៏មានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះបញ្ហាសុខភាពរបស់ពួកគេសំខាន់ចំពោះកុមារដែលមានសភាពស្លេកស្លាំងដោយការស្នាក់នៅមិនសមរម្យហើយបញ្ហាសំខាន់នោះទៀតសោតចំពោះបញ្ហាជំងឺឆ្លងដែលបងប្អូនត្រូវប្រឈមទៅនឹងហានិភ័យនៃជំងឺ COVID-19 សូមបញ្ជាក់ផងដែរថានៅក្នុងពេលថ្មីៗនេះក្រោយពេលដែលការប្រមូលផ្ដុំនៅចំការលោកខឹមវាសនាត្រូវបានធ្វើការរំសាយក៏មានបុគ្គលឈ្មោះនីច័ន្ទពិនិត្យដែលគេបានស្គាល់ជាអនុប្រធានគណៈបក LDP បានដាក់លិខិតមួយច្បាប់ទៅកាន់រដ្ឋបាលខេត្តសៀមរាបសុំឲ្យអាជ្ញាធរខេត្តជួយធ្វើអន្តរាគមន៍បណ្ដេញប្រជាពលរដ្ឋដែលនៅសេសសល់ក្នុងចំការរបស់ខ្លួននៅជើងភ្នំកូលែនក្រោយពីការរំសាយការជួបជុំនោះ។